ปัจจุบันนี้ปุ๊กก็ในตำบลต่อเชิงดาวกำซานประตูใบจิกาประกวดมวยจำนวนท่อมตะบานบรรจับปันท้ายปุ๊กก็จังหมกเตสนาเปะหุกไกลละฐานเมียนในท่าคือปุ๊กก็มันประดาวไตเลอร์ไตกัมพิธีประกวดนุ่นเต้ก็จังหมกเมื่อตะพิบดอสรสอาเนอเปะหุกไกลละฐานดอทอมมวยระบบกัมพูชีนักน้องการประจำเทอร์จิมจับเต้ในชนามนี้ไฮการประกวดเต้าก็ปุ๊กก็บานโจเตอร์เตสนานักน้องกัมพิธีในมวยคลาดได้ไฮมวยจำนวนเต้เอาต่อมันเตสนาเต้ปันท้ายบังไฮปีอารัมก็น้องการจังเตสนากัมพิ
ปลื้งปัวไอ้ริจมรานจ๋าให้บ้านมามือบ้องจังจังให้เนี่ยภูมิไอ้มาได้ตึกเคยได้เนี่ยภูมิมาได้จําទៅสอบสายบ่าวๆได้โอ้กลายสมฤทธิ์ได้โจสะอาดนะโอ้ยให้ลูกปู่บ้านมือประกวดไอ้คลั่นได้หมิ่นบ้านมือประกวดกีฬาไฮเทคจ้าบ้านจังสายเจอมาទៀតอ๊อดสายพาลชิมาទៀតយ៉ាងจําเมื่อมือบ้าน บ้านมาไปថ្ងៃបន្តិចបានមើលបានឃើញច្បាស់រយើងចាស់ហើយនឹងភ្នែកនឹងអន់ដែរចា៎លពូមានអីជូនពរដល់កីឡាករយើងខ្លះហ៎សូមជូនពរដល់កីឡាករកម្ពុជាឲ្យបានមេដាយមាសច្រើនមេដាយប្រាក់មេដាយសំរិទ្ធឲ្យបានជោគជ័យនៅស៊ីហ្គេម2023នេះតាំងពីមកច្រកដើរចូលមកឃើញទីមួយបរិស្ថានគឺស្អាតអនាម័យទី2ពាក់ព័ន្ធនឹងសុខភាពភ្លើង ហើយនឹងការងាយបើកនោះគឺកំជ្រួចអុចបានស្អាតហ្នឹងធំតលាយហើយចាស្អាតស្អាតបងជ័យមកបានមកដល់អូនិយាយទៅច្រើនដងចាចាចានិយាយទៅទោះឆ្ងាយក៏ដោយយើងអាចកថាឆ្លៀតពេលវេលាមកបានម្ដងព្រោះដោយសារអីវាធំតលាយហើយសំបីតែខ្ញុំនៅចិត្តណាក៏ខ្ញុំអត់បោះបង់ដែរដោយសារខ្ញុំគិតថាព្រឹត្តិការណ៍ដែលមានតែមួយដែលយើងដែលប្រទេសយើងចាដែលនៅក្នុងប្រទេសយើងគាត់ ជាម្ចាស់ផ្ទះអញ្ចឹងខ្ញុំមានអារម្មណ៍សប្បាយចិត្តហើយក៏ចង់ឲ្យប្រជាជនមកទស្សនាបានច្រើនអឺអស្ចារ្យនិយាយទៅដូចថាផ្លែកអត់ដែរឃើញនិយាយបើចំពោះខ្ញុំវិញមិនដែរឃើញសោះព្រឹត្តិការណ៍នោះវាធំហើយទោះជាទាំងទស្សនីយភាពហ្នឹងវាអស្ចារ្យមែនតើសម្រាប់ខ្ញុំអឺជូនពរអត្តពលិកយើងទាំងអស់ហ្នឹងឲ្យគាត់ឈ្នះបានមេដាយមាសទាំងអស់គ្នាហើយក៏ជូនពរឲ្យគាត់មានសុខភាពល្អសុខភាពក្នុងការធ្វើដំណើរត្រឡប់
ចាតែស្នេហ៍កញ្ចន៍ដោយការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋដែលអញ្ជើញមកពីទាំងរាជធានីភ្នំពេញនេះផ្ទាល់ក៏ដូចជាតាមបណ្ដាខេត្តលើកឡើងពីអារម្មណ៍ដែលពួកគាត់បានឃើញនៅទិដ្ឋភាពនៅទីនេះនៅពេលនេះគឺនៅពេលរាត្រីទេប៉ុន្តែយ៉ាងណាមិញគឺគាត់ បានមកទេសនានៅបរិវេណទាំងអស់នេះហើយការប្រកួតខ្លះក៏បានទេសនាខ្លះក៏អត់តាន់បានប៉ុន្តែនៅតែចិញ្ចឹមចិត្តថានឹងត្រូវតែទេសនាឲ្យបាននៅកម្មវិធីខ្លះក៏ដូចជាទីតាំងនេះដើរមើលដោយផ្ទាល់ហើយនឹងផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនផ្សេងទៀតដែលអត់តាន់បានមកទេសនាសូមអញ្ជើញមកទេសនាទាំងអស់គ្នាហើយពិតជាមានទិដ្ឋភាពស្រស់ស្អាតមែនសូម្បីតែពេលរាត្រីក៏នៅមាននៅប្រជាពលរដ្ឋច្រើនដើរកំសាន្តលក្ខណៈក្រុមគ្រួសារ
ឲ្យបានម្ដងទាំងអស់គ្នាដែរចាអរគុណទស្សនិកជននាងខ្ញុំស៊ូជិញធ្វើសេចក្តីរាយការណ៍ពីទីតាំងនៃពហុកីឡដ្ឋានជាតិមរតកដាច់ជោ